gamer ដូចបងមកជួបវិសាបើនិយាយពីរឿង game ផ្នែកជាងនេះពិភាក្សា Vivian White ខ្លាំងក្លោប្រុសក្នុង Data បងនិយាយប្រមាណ Data ស្អីក៏បងចេះមិនថាវ៉ាន់មិនថាធូបបិសោតមកវិញយូស្លាប់មិនខកទេចាំមកនៃ Get Google មកជួយអស់មកតែ1500អូច្រឡំមកច្រឡំមកស្មន្តខ្លួនឯងនឹងណែសុំ20ដុល្លារសុំជម្រួអារម្មណ៍មកផ្លែបណាប្រាក់ត្រង់ទៅណាបងលេងវាដែលសន្តបងវាស្មោកពេកបានមិនទៅណែសុទ្ធតែមកទៅណាម៉ែជីគ្រូថាយ៉ាងណាមកអត់ដឹកបានជីវ៉ាមករួមបែកាយាបងសំលីយ៉ាងថានឹងកាត់បន្ថយពេលនេះមកថែមម៉ោងជួយជីវ៉ាយកអូនទុកក្នុងចិត្តមិនប្រដិតមិនមូសាសឹងកំថាអូនមកលឺឆ្លើយអូខេណាអូអូខេណាខ្ញុំគឺជាកែមមួយYang lu san yang, yang nin doi sa tae kyung wi o lan.